ឧបត្ថម្ភកម្មវិធីផ្ដាច់មុខដោយអបអសាទរស្រាបៀគ្រុឌបន្តឈ្នះពានរង្វាន់បញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់ជាប់គ្នាពិសាដោយការទទួលខុសត្រូវគ្រុឌឡៃរសជាតិដើមស្រទន់ស្រស់បំផុតពិសាដោយការទទួលខុសត្រូវស្វាគមន៍ជាបន្តមកកាន់កម្មវិធីរបស់សងខេមបូឌាមិនជួយជុំវិការទូទាំងខ្ញុំបាទសូមអរគុណដល់ម្ចាស់បឋមកម្មវិធីផ្ដាច់មកដែរអបអសាទរទាំងអស់គ្នាស្រាបៀវឌ្ឍនៈផលិតឡើងពីស្រូវសលៃសុតបន្តជាមេដៃមាសបញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់គ្នាពីស្ថាប័នមុនសិក្សិតឆ្នាំ2022 2023និង2024អជាវឌ្ឍនៈព្រីមៀមបៀសូមពិសារដល់ការទទួលខុសត្រូវអបអសាទរវឌ្ឍនៈព្រីមៀមបៀជាប់ជាស្រាបៀចំណោមស្រាបៀកំពូលទាំង5លំដាប់ថ្នាក់ពិភពលោក Top 5 in the world សម្រាប់ពានរង្វាន់ Prize of the Jury 2024នៃស្ថាប័ន Mon Selection ដែលជាពានរង្វាន់ដ៏អស្ចារ្យបំផុតចម្រាញ់យកម៉ាកសញ្ញាស្រាបៀតែ5ប៉ុណ្ណោះក្នុងចំណោមរាប់រយម៉ាកសញ្ញាទូទាំងពិភពលោកដែលបានដាក់ស្នើទៅស្ថាប័ន Mon Selection ឆ្នាំ2024អជាវឌ្ឍនៈព្រីមៀមបៀសូមពិសារដល់ការទទួលខុសត្រូវសូមអគុណដល់ Dragon Premium Dark Beer និង Dragon Nitro Dragon Beer ផ្ដោតសុខភាពជាមួយ Dragon សូមពិសារដល់ការទទួលខុសត្រូវសូមអគុណដល់ Dragon Nitro Dragon Nitro គឺជាក្រាស់ Beer ទឹកខ្មៅប្រណិតរួមបញ្ចូល Nitrosen ដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងតាមបច្ចេកវិទ្យាថ្មីចុងក្រោយមានពុផុហ្វមតូចៗយ៉ាងច្រើនកំហាប់ខាប់និងគ្រីមពោតត្នោតយ៉ាងក្រាស់ដែលធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសនិងឆ្ងាញ់ចុះមាត់Classe Dragon Nitro ឲ្យត្រជាក់មុននឹងកោះគម្របដបដើម្បីទទួលយកនៅរសជាតិដ៏សម្បូរបែប Dragon Beer ផ្ដោតសុខភាពជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវបតនាមិនដែរមកឈរកន្លែងនេះមកឈរកន្លែងនេះមានអារម្មណ៍ថាកក់ក្ដៅព្រោះដោយសារតែយើងនៅក្រុមបាល់ទាត់តែមួយគ្នាវាក្រុមក្រុមហើយបើកម្មវិធីវាខុសគ្នាខុសពីក្រុមឲ្យបងគួរតែយល់ថាក្រុមមួយគ្នាណាឲ្យតែសារតម្រុយតែតម្រុយផងស្ដាប់ផងបាទអូនមើលទៅកមុខមិត្តភ័ក្ដិដែលចិត្តដិតជាងគេណាគេចិត្តស្និទ្ធទាំងអស់ក៏ប៉ុន្តែក្នុងចំណោមអ្នកចិត្តស្និទ្ធហ្នឹងអ្នកដែលបោកជាងគេគឺវងឋានន្នឹងចុះអត់មកអីចឹងបរោយបាទខ្ញុំមើលទឹកពងទៅតម្រងទៅតម្រងបោកបងបងអូនអូនកាត់សួស្ដីខ្ញុំគិតថាអាចនឹងនិយាយរឿងពិតប្រាកដព្រោះដោយសារតែយើងហ្វីតមួយគ្នាច្រើនណាច្រើនបាត់ដែរបាទច្រើនបាត់ហើយនេះតំស្គាល់ខ្ញុំបានបានរយៈពេលហ្នឹងថាខ្ញុំនិយាយពិតអត់ឥឡូវចង់ជប់នេះក្រោយជាងអត់ចង់បងនេះប៉ាទំនេរឡាយទូកែធ្វើមកហូបពោះល្មមផេតប្រុសចុះបាននេះតោះលោកនេះលោកអនឡាញឯងអូបងទីមិនទៅតាមការគាត់យើងអ្នកចម្រៀងដល់ពេលមើលក្នុងហ្នឹងអត់មានចូលក្នុងផ្លង់ឯងចេះលោកអនឡាញអីអ្នកធ្វើមហូបអីណានោះវិញផ្លង់ដូចផ្លង់កែបែចាជាងបាត់ឯងព្រមទាំងអាឡៃអូខេជាបន្តសូមជួបជាមួយនឹងបាត់ព្រមទាំងអាឡៃដែលជាសម្ដែងដើមរបស់លោកខេមរៈសេរីមុនដែលបកស្រាយឡើងវិញដោយលោករិទ្ធិមន្តាតារាសំណាងនោះដែលជាក្រោយទៅជាដូចទៅបាទដឹងថាអូនមិនមានជុំមើលហើយស្ងួនមិនហ៊ានល្បឹងទើបស្រីជ្រឹងតាមកាលូសុស្ដីតាំងហៀងមកសង្ឃឹមលើពីអ្នកអណែណាបើមួយនោះអត់មានទុកចិត្តវាបើទីអ
វឹងទើបស្រីជ្រើសតាមកាលូបងព្រមស្ដាប់ទាំងឈឺបែដងម្ដាយអូនកត់លបួនស្មួនព្រមទាំងអាឡៃគ្រួសារក្រក្រីមានអ្នកដតីស្ដីលួងលងពីបងមានចិត្តស្មងដាក់ក្នុងវិញដូរឿងស្នេហ៍ក៏លងស្នេហ៍ជាគ្រងដំបើជ្រឹងអ្នកថ្មីចរណៃគេនោះសំត្រង់ជាអ្នកស្ដុកស្ដំប្ដាយបងគាត់ព្រមសំដីបងខំពុនលោកទាំងទឹកថាបងស្នេហ៍ថ្លៃបងខៀបធ្វើបាបរូបស្រីភាក់ក្ដីគ្មានន័យសំខាន់ចឹងឲ្យចាក់អូនវិលត្រឡប់ស្នេហ៍មិនអាចចប់ខ្ញុំគាត់ចាក់មិនអាចក្លៀតឆ្ងាយបដាច់និស័យស្នេហ៍យើងអាជំរាបសួរជំរាបសួរបងអឺប្រាថ្នាអូន10ជាតិទៀតទៀតត្រូវបងមិញសំឡេងដូចតែហៅថាប្រុសតែធ្វើឲ្យបែកហ៎ធ្វើឲ្យបែកមិនដល់ពេលក្លៀតទី2ធ្វើស្រីបែកអូសាហាវថាតែល្ងិតស្លប់ហ្មងអូខេតាខេកមានបំភ្លឺអីបងគាត់ស្លប់ហើយមិនបំភ្លឺគ្នាម៉ែឲ្យបងឲ្យរុញនៅຕົងទៀតអត់លែងຕົងໄວ້ដាក់មក iPad មែនអូយងាប់ហើយអូនបំភ្លឺខ្ញុំលឺអត់ឯងគាត់គឺជាតារាចម្រៀងដែលមុខមានតែមួយគ្មានពីរអត់ទៀតដូចអឺសក់គាត់ធំធំមករយៈមុនមិនខែមុនផ្ទុះរឿងកំពុងតែល្បីផ្ទុះរឿងណារឿងហ្នឹងរឿងត្រឹមត្រូវក៏រឿងអត់ត្រឹមត្រូវរឿងរបៀបលក្ខណៈថារឿងផ្ទុះពងពេញល្បីមកអញគួរយល់ហើយហើយសលេងមានតែគេធ្វើដូចគាត់ទេយូនិកហ្មងយូនិករបស់គាត់នឹងគាត់មានតែគេធ្វើតាមគាត់ដូចហ្មងអូមកមើលអូខេអូខេអូខេតាន់តាន់តាន់តាតាំងហេងមានចង់ប្រាប់អូអូខេអូខេអូខេគាត់ជាពូម៉ាក់ខ្ញុំចិត្តស្និទ្ធហើយប្រគុនគាត់នៅលូអនឡាញពីមុនគាត់អ្នកជំនាញឥឡូវគាត់ជំនាញហើយគាត់មានប្រគុនអ្នកលូអនឡាញល្បីទៀតសក់គាត់សក់គាត់កំហងមែនអត់ទេសក់ស្អាតកំហងទេកាលមុនទុកដល់ចកេះប៉ុន្តែទេអាណាសក់កាន់តែមកទេនេះខ្សែសក់បាត់ទេនោះពីមុនគាត់គ្រូហើយបាទមានកាន់កែកាន់គាត់ចាតោះតទៀតសុស្ដីអូយឃើញមុខលហោនឹងមានម្ដាយមិនស្គាល់គេខំប្រឹងមិញជាងប្រុសផងជាងស្រីផងហ្នឹងនិយាយពីលវះលវាហ្មងហើយមានមុខនៅសូសមីឌាដែរប្រកបជាអ្នកឡាយចេញមកអនឡាញតាំងពីអនឡាញហ្មងរូបរាងគាត់មិនរូបរាងគាត់ខ្លួនឯងធ្លាប់ទិញផលិតផលគាត់ដែរហ្នឹងឥឡូវតាកំពស់ប៉ុនគ្នាអូអត់មានសក់ទេប៉ុន្តែគាត់នឹងពាក់សក់សក់ស្ដៅឬសក់ត្ងោជឿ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 សំខាន់ហេប្រឹកមិញមានដាក់ម៉ូគ្នាទៅអត់អត់ទេចាំមិញបានអើដូចគ្នាឥឡូវនេះកុំនិយាយកុំទៅប្រាប់បានចង់មិនដឹងអត់ចេះមាត់ចេះមាត់សួស្ដីយើងទៅគឺថាអត់ចេះមាត់ចេះកយទាំងអស់ហើយបើដេកលក់វិញលែងមាត់ហេអាណាមាត់ទៀតក៏មើលបាត់ហើយឥឡូវបងសួរសុំតាំងហៀងម្ដងទៀតណាគាត់រួមសហាយគាត់
អត់បុព្វេតាមនុស្សធ្លាប់ជាងប៉ុន្តែគាត់មានប្រពន្ធនៅលូអនឡាញធ្លាប់ជាងមករយៈធំហើយរមអីជាងវិញអត់អត់រមអីបើអត់ទាំងរុយទុំមាត់អានឹងបោកផងនោះឥឡូវមើលមើលឥឡូវនោះហួតគិតថាពីណាគេពេលខេកមិញធ្វើអាកលោកទឹកកលោកហ្នឹងមានមួយឯងអឺ Ino Ino យ៉ាងទី2ខ្ញុំគិតថាបងជុំ Ino អូនស្រើយហើយទី3តើដូចមិនមែនលុំសក្តិទេលុំសក្តិណាធ្វើសម្លេងអីដល់មានតែគ្នាយើងពីរណាខ្ញុំប្រាប់ញ៉ាំលក់អនឡាញគឺគេអាចធ្វើបានគ្រប់យ៉ាងសួរតើសួរគេហ្នឹងសួរឥឡូវខ្ញុំហៅបងណាបើជំរាបសួរចាជាសួរអូនិយាយធ្វើធម្មតានិយាយធ្វើងែវអញ្ចឹងអត់ទេគាត់ចោលចរិតទេខ្ញុំស្គាល់ចរិតគាត់គាត់សមាគមឆ្មាអន្តរជាតិខ្ញុំអូនបងឯងទេរងថ្ងៃបងនៅជ្រៀងឬក៏បងឈប់ជ្រៀងហើយបងខប់ជ្រៀងតាំងពីឆ្នាំ2015 2015ប្រឡងលបាខ្ញុំប្រឡងលបាខ្ញុំដែរអត់និយាយច្រើនទេសុំប្រមាថបានទេកាពិតកាពិតគាត់សក់ធំសក់ធំចាគាត់ប្លែកសង្ហាជាងមុនអត់ចេះមាត់ស្មឿកអត់ចេះមាត់អូអត់ចេះមាត់ស្មឿកសង្ហាប្លែកជាងមុននេះនឹងប៉ិតហ្នឹងហើយគាត់ប្លែកហើយនេះរឿងសក់រឿងធំខ្ញុំប៉ាត់អត់ទេប៉ាត់យកគាត់តែខ្ញុំប៉ាត់ដល់ហ្នឹងហើយកុំមកឥឡូវមកនេះបើឈ្មោះទៅអ៊ីណូបងចេកពូគ្នានឹងឈ្មោះពូឈ្មោះពូពូទៅវេទនាដល់ហើយគ្នាក៏អាចឈ្មោះបាក់បាក់ដែរពូដែរពូនេះគ្នាពូនេះគ្នាបងតានានិយាយអត់អត់ចូលគ្នាគាត់ចេញមកកុហកហ្មងជឿលើប្រមាណអង្គានេះឬជឿខ្លួនឯងខ្ញុំគិតថាដូចអត់មានជឿតាមយីឥឡូវខ្ញុំជឿជាក់លើខ្លួនឯងចុះអ្នកជឿកៅជឿជាក់គឺបងជុំលីណូបាទហើយជឿលើកៅជឿជាក់បាទជឿជាក់បងខ្ញុំមកទៅទៅហើយអរយ៉ាងសាក្រក្រៃមានអ្នកដោះតៃស្ដីនោះល្អពីបងវៀងចិត្តស្មងដាក់ខ្នោបែដងរឿងស្នេហ៍កូនឡំស្នេហ៍ជុកទ្រូងដំបានព្រឹងអ្នកមៃចរណៃគេនោះសមទ្រូងជាអ្នកស្ដុកស្ដំតែខ្ញុំគាត់ព្រមសំដីបងខំគុណលោកទៀងដឹងថាបងស្នេហ៍ថ្លៃបងខៀងធ្វើបាបចិត្តស្រីទាំងក្តីគ្មានអីសំខាន់ចង់ឲ្យចិត្តអូនវើត្រឡប់ស្នេហ៍មិនអាចចប់ត្រឹមមួយគប់ចិត្តម្ដាយអនុសាយើងទាំងពីរកាយដែលត្រូវឃ្លាតឆ្ងាយបដាច់និស័យស្នេហ៍យើង
ច្បាស់ច្បាស់យ៉ាងហ្នឹងស្ដាច់ហ្មងអត់ទេខ្ញុំហេតុរំថារាគេទៅយកសប្ដាហ្នឹងគាត់ដាក់ត្រូវដាក់ត្រូវហ្មងអត់ទេដឹងហេតុអីបងខ្ញុំគិតថាគាត់អត់មិនចឹងព្រោះខ្ញុំចំណាំមើលឲ្យដល់ពេលដែលខ្ញុំមើលវីដេអូរបស់គាត់ណាគាត់ចូលចិត្តបែបបញ្ចូលសម្លេងបែបធ្វើអូគីបែបធ្វើអីហ៎បាទចំណុចអីដែលបើថាច្បាស់មិនកលាច់មិនបដូរសោះពេលអារម្មណ៍ខ្ញុំគិតដំបូងផេនខេតគាត់ធ្វើដៃហ៎គាត់ធ្វើដៃចេះទី1គឺស្រុកខ្មែរហ្នឹងឲ្យមានអញ្ចឹងឯងអញ្ចឹងប៉ាស៊ីសុងដល់ពេលទី2ហេបងប៉ាស៊ីសុងណាស់អញ្ចេះទេដល់ពេលជំនាន់បងជុំនេះណូគាត់ថាគាត់ឈប់ពីសិល្បៈឆ្នាំ2015បាទហើយប្រពន្ធគាត់លក់អនឡាញខ្ញុំចាប់ត្រង់អូនប្រពន្ធគាត់លក់អនឡាញហើយគាត់ក៏លក់អនឡាញសាឡាយខ្ញុំសាមើលគាត់ឡាយហើយមួយទៀតអើខ្ញុំចាប់ប្រភេទគេថាធ្វើក្បាច់ហ្នឹងបងជុំនេះនោះក៏មានក្បាច់ហ្នឹងណាក្បាច់ធ្វើអូយអូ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 រនស្គូអានានយើងពងពងវែងអត់ដឹងវែងហ្នឹងវែងហ្នឹងប្រសម្លេងមិនថាចាប់អត់បានទេអត់ជឿមួយហើយអូខេដាក់បោះចំណាក់អត់ជឿយើងបោះចំណាក់អត់ជឿយើងមកតែតែនេះបងបោះចំណាក់ដៃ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 អូច្រឡំអាយក្នុងនាមខ្ញុំជាប្តីរបស់ Pancake ហ្នឹង